ส <Gãi> ัตว์เกรียลจำนวน26กบาร์บ้านหมกดอลตำบลกาปียเทศาภิบาลบึงเปรยละปุ រដ្ឋមន្ត្រីមកដល់ពេលនេះសัตว์ក្រៀលចំនួន26ក្បាលបានមកដល់តំបន់ការពារទេសភាពបឹងប្រៃលពើគណៈក្រសួងបរិស្ថានបាននឹងកម្ពុងសហការជាមួយអង្គការជីវិតធម្មជាតិនៅកម្ពុជាក្នុងការតាមដាននិងការពារទីជម្រកសัตว์ក្រៀលកម្ពុជារងគ្រោះចិត្តផុតពូចនេះនេះបង្ហាញតាមទំព័រ Facebook របស់មន្ត្រីនំពាកក្រសួងបរិស្ថានអាយ៉ាដមណេតភត្រាបានឲ្យដឹងថាយោងតាមលទ្ធផលជំនឿសัตว์ក្រៀលឆ្នាំ2020កម្ពុជាមានសัตว์ក្រៀលចំនួន100 94ក្បាលនៅឆ្នាំ2021ចំនួនសត្វក្រៀលមានការធ្លាក់ចុះនៅសាតែ164ក្បាលហើយនៅឆ្នាំ2022នេះរបាយការណ៍បណ្ដាអសន្នចំនួនសត្វក្រៀលបានបន្តធ្លាក់ចុះនៅសាត្រឹមជាង150ក្បាលទេយោងតាមការសិក្សារបស់អ្នកជំនាញចំនួនសត្វក្រៀលនៅលើពិភពលោកសពថ្ងៃនេះមានចន្លោះពី13000ទៅ15000ក្បាលដែលរស់នៅក្នុងប្រទេសឥណ្ឌាអូស្ត្រាលីវៀតណាម លៅនៅកម្ពុជាសត្វក្រៀលមានវត្តមាននៅក្នុងប្រទេសកម្ពុជាតាំងពីយូរលង់ណាស់មកហើយនៅក្នុងទ្វីបអាស៊ីសត្វក្រៀលគឺជានិមិត្តរូបនៃជោគវាសនាល្អនិងអាយុយឺនយូរ ពុវិកក៏ត្រូវបានគេគិតថាជានិមិត្តរូបនៃមโนសេចក្តីតនាស្នេហាស្ម័គ្រស្មោះដែលយើងទៅតាមការភ្ជាប់ចំណងមេត្រីភាពរបស់ពុវិកសັດគ្រីលតែងតែបង្ហាញវត្តមាននៅទីតាំង3សំខាន់គឺអាងត្រពាំងថ្មក្នុងខេត្តបន្ទាយមានជ័យតំបន់ការពីទេសភាពអន្លង់ព្រិញខេត្តកម្ពុដនិងតំបន់ការពីទេសភាពបឹងប្រែកលពៅនៅខេត្តតាកែវដើម្បីរកចំណៃបន្តរស់នៅក្នុងតំបន់ដីសើមដែលសម្បូរចំណៃនេះពីខែធ្នូដល់ខែកុម្ភៈរៀងរាល់ឆ្នាំ គណៈនៅរដូវពងកូនសัตว์នេះនឹងផ្លាស់ទីនៅតំបន់ព្រៃបោះក្នុងខេត្តព្រៃវិហាររតនគិរីនិងមណ្ឌលគិរីវិញกระทรวงបរិស្ថានក៏បាននឹងកំពុងធ្វើការជាមួយអង្គការដៃគូដើម្បីអភិរក្សសត្វក្រៀលនិងទីជម្រករបស់ពួកវាដែលមានមន្ត្រីឧទ្យានុរយចលប័ត្រជាប្រចាំកន្លែងដៃសត្វក្រៀលនោះនៅសិក្សាពីផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុនិងការគ្រប់គ្រងតំបន់ដីសើមដែលបានកំណត់